ងាប់ហ่ะភក្ត្រាចូលចក្រាម្ដងឡើងហុយជុកបងតើគ្នានេះហុយជុកពេញចក្រាហ្មងចេញប្រឡោះណាក៏ចេញដែរណាអត់ដែរឃើញភក្ត្រាចូលចក្រាសោះឥឡូវទៅមើលសិនភក្ត្រា ដាំបាយ ហើយដាំបាយមកអីគេហ្នឹង ដាំខ្ញុំដាំអញ្ចឹងនេះដាំធម្មតាចិត្តពោះ អូយឆ្លក់អីស្អីគេប្រឹងដាក់ដាក់មែនហ្នឹងចង់ដុតចក្រាហ្នឹងចោលហីហាមកមុខ ឲ្យឆាប់ស្អិនឆ្អិន ចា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 អូងាប់អញហើយដៃដុតធ្វើចាំងអ្នកដាំបាយហើយអ្នកធ្វើស្អីហ្នឹងហើយដៃ ខ្លាចឆេះកញ្ចក់ អឺងាប់ហើយមើលមុខមុខនឹងស្អីគេហ្នឹង មុខហ្នឹងជារឿងធម្មតា ងាប់ហើយនេះបងហុយជុកហើយចេះបកាត់ភ្លើងចេះអីនេះហ្នឹងនោះបាយពូឡើងអ៊ូហើយបាយពូឡើងហេអត់ជាប់ទេ អត់ទេតិចទៀតបានត្រូវជាប់ដាក់វាឲ្យឆេះសិន អឺហើយមិនឯងគេធ្វើងាប់ហើយដែរដាំបាយអត់ហ្នឹងហ៎ អត់ ងាប់លើកទី1ណា បាទលើកទី1 អូចាយឆ្លក់ខ្លាំងណាស់នេះ ថាដាំបាយហើយចៃហូបបាយតា អូយទៅចាយមិនបាច់ទេចាទៅឲ្យចាដូចទីអត់ទៅហេវហង ហូបសិនណាមានអី អត់ទេបាយដូចដូចរឿងអីចឹងឯងអត់បានចាហេវណាចាំចាបាយតែក៏បានដែរ គាត់ហុយផ្សេងតិចហ្នឹងមានអីទេ ចាចង់ឆ្លក់អីហ្នឹងអូយឡើងហុយជុកពេញទាំងអស់គ្នានេះអូយបងថ្លៃខ្ញុំចិត្តបានហ្នឹងដាំបាយដាំអីបានហូបអីហ្នឹងហ៎ អូយចង់ឆៅទៀតលុតមើលសិន អូយហើយសំខាន់ចូលចក្រាលើកទី1មែនងប់ហើយអញអើយណែអត់ដៃចូលចក្រានេះមើលដៃអាណាផៅលោកអើយដៃឡើងសឡូនសឡូននេះហើយបាយមកជាប់នេះលោកលោកអើយលោករិចអើយហ่า អូអីជាប់បាយ ចាយចេញសិនហើយនេះពុកម៉ែបងប្អូនហឹមហើយឡើងទឹកឡង សម្រាប់បងបងដែលគាត់ចង់បានស្បែកសសបែបចេញមកផ្កាឈូកស្បែកតុនណាចាបងបងអាចផលជាឈុតនេះបាននោះមកតគ្រាគឺថាចាលេហ្វីលីកបុកជាមួយនឹងសេរ៉ូមចានេះយើងអាចអាចដាក់រហស្សនិយមថាសេរ៉ូមបិសាចបងតគ្រាដោយសារតែវាអូយខ្ញុំនិយាយមិនលះសាហាវហ្មងណាឥឡូវមើលសាច់កែងបងតគ្រាចាហើយថាអូចាអូនប្រហលេហ្នឹងបែកសង្វាអត់និយាយរឿងបែកសង្វាមួយអត់បែកទេណាបងបងតគ្រាចាមានតែជួយព្យាបាលសង្វាវិញដោយសារអីសាច់លេនេះបងបងគ្រាន់តែមើលដឹងហើយចា និយាយពីថាដាក់លើស្បែកចុះបងបងអើយចង់មកកំប៉ុងក៏លាបចូលដែរខ្ញុំនិយាយមែនហើយដាក់មួយសរុំចេះទៀតបងបងអើយនិយាយពីថាឃើញសាច់លេគឺគួរឲ្យចង់លាបបដ ாய் ចាបងបងតោះគ្នាមើលមើលឡើងឈូកឡើងភេងបដ ாய் លាបលើស្បែកកាន់តែលាបកាន់តែសបើសិនជាបងបងប្រើអញ្ចឹងណាហត់តែឆាប់បានផលទៀតយើងប្រើបុកស្ក្រាប់មកអញ្ចឹងយើងប្រើលេយើងប្រើបុកសរុំអញ្ចឹងណាគឺកាន់តែសស្បែកយើងឡើងភ្លឺឡើងតុនបដ ாய் បងតោះគ្នាសចេញមកអត់មានសបែបចាសបែបក្រាស់ក្រាស់ណាទៅសបែបចេញមកសតុនផ្កាឈូក និយាយទៅសបែបសាច់ចេញមកស្អាតហ្មងមកតាគ្នាចាខ្ញុំនិយាយមែនណាចាបើសិនជាអត់ជឿស្រីអូនទេទិញសាកម្នាក់មួយឈុតទៅបងមកខ្ញុំចេះថាខ្ញុំថាអូស្រីអូនចេះតែនិយាយចាអត់បានចេះតែនិយាយទេខ្ញុំនិយាយត្រង់ហ្មងចាផលិតផលល្អចាគឺទៅខ្ញុំតែងតែចែកចាយប្រាប់ពុកម៉ែបងប្អូនជានិច្ចបងប្អូនទាំងគ្នាចាអូនិយាយមែនកាន់តែលៀបកាន់តែសអាហ្នឹងខ្ញុំអត់សូវឃ្លុំផងខ្ញុំថតវីដេអូរហូតផងបើសិនជាបងប្អូនដែលគាត់ប្រកែឃ្លុំទៀតខ្ញុំនិយាយមែនហើយរឿងជ្រើសរើសលេនេះគឺថាសំខាន់ខ្លាំងមែនតើលេខ្លះធ្វើឲ្យបែកសង្វាចាបើថាលេ feeling នេះវិញជួយព្យាបាលសង្វាផលជាឈុតមានស្ក្រាប់ចេះវិញអូកាន់តែ the best សញាក់សាច់ អឺអញ្ចឹងច្រើនចេះយកចេះចង់យកប្តីបាន អឺគេថាឆ្នាំក្រោយគេយកប្តីហើយហើយប្តីនឹងមកអញស៊ីបាយឆៅទៅដែរ ដាំបាយខ្លោចឥឡូវដាំបាយដាំបាយណាស៊ីស្រួលដាំបាយស៊ី ហើយគេហៅយើងហូបយើងមិនបាច់ទេហី អត់ស៊ី បាយដូចដូចជ្រីជ្រីមិនទេ អត់ស៊ីទេវ៉ាស្មូលហើយ អើយគេលីមិញឯងចាប់តាអឺមកនោះបាយមកមុខ ច្រឡំវ៉ាស្មូលនេះដាំបាយដល់នេះវ៉ាញី មានតែបាយហើងឯងបាយឆៅ មកបាយមកមុខ អឺវាសមណាស់មើលមើលចង់ចេះចង់បានប្តី មកអ៊ីមកអ៊ីមួយមើល ហើយប៉ុណ្ណឹងយកប្តីបានណានេះ ខ្ញុំបាយតែអ៊ីដឹងនៅ អត់ញ៉ាំទេអត់ញ៉ាំទេ អត់ហ่ะ អឺគេលីខ្លាញ់